ចាសសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គមយូធូបទាំងអស់គ្នាថ្ងៃនេះអត្ថបទព័ត៌មានពីឆាណែលបបាញូបាននាំរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃបទអាយុអូខេស្របបានអ្នកទស្សនា 100%តែមួយខែដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវដល់ផ្ទុះពីបទចម្រៀងរបស់កាឡាក់ស៊ីនវត្រាដែលជាម្ចាស់សម្លេងកញ្ញាតនច័ន្ទសីមាដែលបទមួយនេះទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់ជាតិនិងអន្តរជាតិត្រង់រយៈពេលតែមួយខែសោះបទចម្រៀងមួយនេះមានវីយូឡើងស្រុតៗស្ទើរតែផ្ទុះ ដែលជាវីយូដ៏ច្រើនត្រង់រយៈពេលតែមួយខែនេះបើយោងតាមការបង្ហោះសារពីសំណាក់តារាចម្រៀងស្រីនិងលោកយឹមតាស្រងដែលជាអ្នកនិពន្ធនៃបទចម្រៀងនេះនិងជាអ្នកចាត់ការទូតទៅនៅកាឡាក់ស៊ីនវត្រាដែលបានឃ្លាដោយគ្នាទាំងស្រុងថា 100MVU ត្រឹមតែ36ថ្ងៃជាលើកដំបូងដោយសេចក្តីរីករាយនិងគោរពអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានគាំទ្រដល់ចាបទចម្រៀងនៃកាឡាក់ស៊ីនវត្រាកាលពីបទចម្រៀងកែសម្រួលថ្មីអាយុអូខេដែលបកស្រាយដោយតារាចម្រៀងស្រីតនច័ន្ទសីមារៀងតូចស្រលឹងផ្ទុះការគាំទ្រច្រើនមានចំនួន 60លានដង 60MVU តែត្រឹមរយៈពេលតែ 2 សប្តាហ៍នោះ ម្ចាស់បតក៏បានប្រកាសឧបត្ថម្ភប្រាក់ចំនួន 100 លានរៀលដើម្បីទ្រទ្រង់វិស័យសិល្បៈបុរាណផងដែរនៅថ្ងៃនោះគេក៏ឃើញមានអ្នកចាត់ការទូតទៅនៅកាឡាក់ស៊ីនវត្រាគូលោកយឹមតាស្រងបានបង្ហើបជាសារនៅលើ Facebook ខ្លួនថាចូលរួមអបអរសាទរសន្តានចិត្តដ៏ល្អរបស់ប្អូនជោគជ័យធំណាស់ប្អូនស្រីគ្រាន់តែ 3 ក្រុមហ៊ុនសោះ ទទួលបានជាង 500,000 ដុល្លារទៅហើយបើត្រឹមតែបានលឺថាគេខ្ញុំប្រកាសជាមិនជឿទេតែនេះកិច្ចការនេះខ្ញុំធ្វើផ្ទាល់គូបញ្ជាក់ផងដែរថានៅថ្ងៃទី 27 ខែតុលាឆ្នាំ 2021 ខាងក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានសម្រេចចេញទីថាការបទចម្រៀងអាយុអូខេរបស់កាឡាក់ស៊ីនវត្រាអាចផលិត MV Karaoke បាន លោកបន្ទាប់មកផលិតកម្មក៏បានធ្វើការកែតម្រូវចំណុចល្អនិងខ្វះខាតខ្លះតាមលក្ខខណ្ឌរបស់ក្រសួងដោយបទចម្រៀងមួយបទនេះបញ្ចេញ full MV ផ្លូវការនៅ ថ្ងៃទី 4 ខែវិច្ឆិកាឆ្នាំ 2021 ហើយក៏បានបំបែកឯកតាកំណត់ត្រាថ្មីខ្លាយជាចម្រៀងទី 1 នៅក្នុងប្រទេសកម្ពុជាដែលទទួលបាននៅចំនួនអ្នកទស្សនាច្រើនបំផុតរហូតដល់ទៅ 4 លានវីយូនៅក្នុង YouTube ត្រឹមតែរយៈពេល 24 ម៉ោងប៉ុណ្ណោះ គ្រាន់តែពិសេសទៀតនោះបន្ទាប់ពីបានកែតម្រូវនៅចំណុចខ្វះខាតឬលឹះលោះនៅអត្តបទអត្តន័យដោយទទួលការរងការរិះគន់ច្រើនលើសលប់ដំបូងនិងក្រោយបានពីទីថាការទទួលការស្គាល់ពីក្រសួងនិងវប្បធម៌និងវិចិត្រសិល្បៈមកខាងកាឡាក់ស៊ីនវត្រាបានលក់សិទ្ធផលិតបទថ្មីបន្តអាយុខេដែលជាការចេញលើកទី 2របស់ខ្លួន ឲ្យទៅក្រុមហ៊ុនចិនមួយដើម្បីពង្រីកវិសាលភាពនៃវិស័យចម្រៀងសម័យទំនើបកាលពីថ្ងៃទី 6 ខែវិច្ឆិកាឆ្នាំ 2021 កន្លងមកនេះចា៎ដូច្នេះតបបទព័ត៌មានមួយនេះគឺមានតែប៉ុណ្ណឹង Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា